ខ្សែជើងធ្វើខ្លួនឯងមានពេញណាជាដាក់ចោលហ្នឹងណោណោឯងសៅយំយ៉ាអ្វីដៃទៀតលោកខ្មែរបងប្អូនលោកខ្មែរលេងអេមហ្នឹងលេងកាចកាចគួរសមចងជើងយ៉ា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 ចឹកដៃហ៎